សួស្តីអ្នកស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍មកកាន់សំឡេង podcast វាជាភាគដំបូងបង្អស់របស់ខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះពេលវេលាដ៏មានតម្លៃរបស់អ្នកដែលបានជ្រើសរើសយកការស្ដាប់ podcast ថ្មីនេះថ្ងៃនេះខ្ញុំនឹងនិយាយអំពីប្រធានបទមួយដែលជាបំណងចិត្តរបស់អ្នកជាច្រើនគឺចាប់ផ្ដើមពីចំណុចសូន្យតើចំណុចសូន្យមានអត្ថន័យយ៉ាងដូចម្តេចចំណុចសូន្យមិនមែនជាអ្វីដែលគួរឲ្យភ័យខ្លាចនោះទេតែវាជាជំរើសមួយដែលអ្នកអាចធ្វើបាននៅពេលដែលអ្វីៗមិនដំណើរការទេមនុស្សជាច្រើនគិតថាការមានទុនឬជំនាញគឺជាការចាប់ផ្ដើមដ៏ល្អប៉ុន្តែពិតប្រាកដនោះគឺចំណងចំណូលចិត្តភាពស្មោះត្រង់ការបោះជំហានដំបូងវាគឺជាគន្លឹះសម្រាប់ភាពជោគជ័យនៅក្នុង podcast របស់ខ្ញុំនេះខ្ញុំនឹងនិយាយអំពីប្រវត្តិរឿងជីវិតខ្លីៗឲ្យមកបងប្អូនស្ដាប់ទាំងអស់គ្នាមានមនុស្សជាច្រើននៅលើពិភពលោកនេះដែលចាប់ផ្ដើមពីចំណុចសូន្យបុរសនៅក្នុងភូមិមួយនៅក្នុងប្រទេសកម្ពុជាចាប់ផ្ដើមចិញ្ចឹមមាន់ចំនួន5ក្បាលហើយបច្ចុប្បន្នក្លាយជាម្ចាស់ហាងលក់សាច់មាន់3សាខាដោយស្ត្រីវ័យក្មេងម្នាក់ធ្វើកម្មវិធី YouTube ម្នាក់ឯងពេលនេះនាងមាន Subscriber លើស1លាននាក់តើអ្នកយល់ពីពួកគេដែរឬទេពួកគេគ្មានអ្វីទេតែមួយគឺពួកគេចាប់ផ្ដើមពីចំណុចសូន្យដូចតែគ្នាជីវិតមិនមែនជាផ្លូវត្រង់និងត្រជាក់នោះឡើយអ្នកមិនអាចរំពឹងថាអ្នកនឹងជួបរឿងល្អៗបាននោះទេតែអ្វីដែលអ្នកអាចរំពឹងបានគឺការសម្រេចចិត្តឈរជើងនៅពេលដែលអ្នកធ្លាក់ចុះមនុស្សជោគជ័យមិនមែនមកពីអ្វីដែលគេមាននោះទេប៉ុន្តែមកពីអ្វីដែលគេធ្វើបន្ទាប់ពីបរាជ័យរឿងពិតខ្លីមួយដែលស្ត្រីម្នាក់ធ្លាប់បានបបងមានស្ត្រីម្នាក់នៅក្នុងខេត្តមួយដោយដោះលែងពីការងារព្រោះហេតុផលថាអាជីវកម្មគឺខាត់បងគាត់ត្រូវចិញ្ចឹមកូនតែម្នាក់ឯងមានប្រាក់មិនដល់5000នៅក្នុងដៃនោះទេថ្ងៃមួយគាត់បានចាប់ផ្ដើមលក់នំនៅក្នុង Facebook តែម្ដងមួយឆ្នាំក្រោយមកគាត់បានបង្កើត brand ដែលមានឈ្មោះថានំផ្ទះយាយដែលលក់បានជារៀងរាល់ថ្ងៃក្នុងតម្លៃរាប់លានរៀលផងដែរតើអ្វីដែលគាត់ធ្វើគឺគាត់ជាអ្នកឈ្នះគាត់មិនបោះបង់គាត់ជឿលើខ្លួនឯងគាត់បានការលើកទឹកចិត្តពីខ្លួនឯងជារៀងរាល់ពេលដែលគាត់ស្រក់ទឹកភ្នែកវិធីលើកទឹកចិត្តខ្លួនឯងនិយាយល្អជាមួយខ្លួនឯងកុំគិតថាខ្ញុំធ្វើមិនបានចូលផ្លាស់ប្ដូរទៅជាខ្ញុំព្យាយាមហើយខ្ញុំនឹងឈ្នះពាក្យនិយាយស្ទើរតែជាពលកម្មសម្រាប់កម្លាំងផ្ទាល់របស់អ្នកសរសើរខ្លួនឯងជារៀងរាល់ថ្ងៃ3ចំណុចដែលអ្នកមានគុណតម្លៃអ្វីដែលអ្នកឈ្នះអ្វីដែលអ្នកសង្ឃឹមធ្វើវាឲ្យបានជាប្រចាំថ្ងៃស្ដាប់ podcast វីដេអូឬអានសៀវភៅលើកទឹកចិត្តជាដំណើរមួយក្នុងថ្ងៃដែលខ្មៅបំផុតសូម្បីតែពាក្យតូចៗមួយក៏អាចបំភ្លឺចិត្តរបស់អ្នកបានដែរនៅជាមួយមនុស្សវិជ្ជមាននិងមានវិជ្ជាជីវៈនិងវិជ្ជាជីវៈចិត្តកុំឲ្យខ្លួននៅជាមួយមនុស្សប៉ុនប៉ងចិត្តចង់ឡើងលើភ្នំត្រូវដើរជាមួយអ្នកដើរឡើងភ្នំពាក្យលើកទឹកចិត្តការឈ្នះធំបំផុតគឺឈ្នះចិត្តខ្លួនឯងអ្នកស្រីម្នាក់នៅកម្ពុជាបាននិយាយថាជីវិតនឹងបន្តរត់មិនថាអ្នករត់តាមវាឬអត់ដូច្នេះជ្រើសរើសខ្លាយជាអ្នកមានគម្លាតជាងម្សិលមិញជ្រើសរើសការលើកទឹកចិត្តខ្លួនឯងជ្រើសរើសការមិនបោះបង់នោះអ្នកនឹងឈ្នះវាដ៏ធំបំផុតនៅក្នុងជីវិតរបស់អ្នក